7 kg វាស្រុកកំណើតនៅភូមិពូភូមិគៀស្រុកវងឫស្សីខេត្តបាត់ដំបងវាធ្លាប់ប្រកួតបានចំនួន26ដងឈ្នះ3ចាញ់10ស្មើហើយលោកមានប្រកួតដោយបច្ចេកទេសរបស់គេចំនួន7ដងលោកចុងក្រោយជាមួយនឹងកីឡាករអេប្រខាលទ្ធផលឈ្នះដោយព្រួយសម្រាប់ក្នុងទឹកទី2រូបខាងគឺលោកអេគូថនថប់នៅក្រុមអេគូថនកីឡានៃសមាគមកីឡាប្រដាល់ក្រសួងការពារជាតិរីឯកីឡាករបុកគូនភីភីសុភេគឺមានអាយុ19ឆ្នាំកំពូល1.68ទៅ1.52គីឡូក្រាមដូចគ្នាមានស្រុកកំណើតនៅភូមិពូនពូភូមិឫស្សីស្រុកពីរកខេត្តព្រៃវែងលោកប្រពន្ធបានចំនួន23ដងឈ្នះ18ចាក់7លោកប្រពន្ធបានបច្ចេកទេសរបស់គេចំនួន8ដងលោកចុងក្រោយជាមួយនឹងកីឡាករលីវិមលសេនាលោកតផលឆ្នាំ7មកទទួលព្រោតាមរបៀបរយៈគាត់សមាព្រោះការនៃលោកហុកសៀតក៏ក្លាប់បញ្ជាថាថាគាត់ពិសេសហើយបាទទីតាំងនេះជួយបានទីជាប្រព័ន្ធរូបសញ្ញាដែលជាជួយសម្រាប់ការប្រគួតគឺដំណើរប្រាក់មានដែលជាយុទ្ធសាស្ត្រប្រកាសដែលឡើងទៅវាដាច់ព្រាត់ដើម្បីយកប្រាក់មានទៅអាប់ជុំដំណើរការបានជុំយើងហើយនេះបានឡើងមកបុគ្គលគ្រប់គ្រងពីសុភ័ក្រមកគូរនេះមកដល់ដល់នេះរីហើយមកគុណសម្រាប់ការសែរបស់បងប្អូនយើងនៅក្នុងវិទ្យាល័យយុវបានអសម្រាប់កីឡាករទី2អាចារ្យជំនិតប្រហមតំបន់ហាក់ធំណាស់ដាច់ខាតអាចារ្យសព្វនាទីជើងស្វាគមន៍គ្រាបមួយលោកអាចារ្យyou
đi vui. Thank you.
chỗ cái chắc ca bia bán đi và người chụp cung và nói hôm nay sẽ rung lực đi sân và hãy đi tiếp đi đôi chìa chọc ra ជាលទ្ធផលទៅណាទៅណា